បាទអញ្ញាតគូបិទជួប្រិមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Khmer New Daily ទាំងហើយបាទសំលឹកនៅអត្តបទដកស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1ប្រទេសឃើញសាកសពបរិសុទ្ធបរទេសម្នាក់ធ្លាក់ពីលើអាគារខុនដូស្លាប់ទាំងអាក្រាតកាយបាទប្រិមិត្តនេះគេតាក់ទងនឹងករណីហេតុការណ៍ភ្នាក់ផ្អើលដែលប្រទេសឃើញបាទសាកសពបរិសុទ្ធបរទេសបាទមិនដឹងថាជនជាតិអ្វីហេតុអីបានជាធ្លាក់ពីលើខុនដូបាទឆ្លាប់ទាំងអាកាសកាយបែបនេះបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនិងសមាជិកបាទចោះត្រួតពិនិត្យផងដែរបាទចឹងប្រិមិត្តយើងមកតាមដានលម្អិតដូចតទៅក្នុងពេញសពជនជាតិបរទេសម្នាក់ត្រូវបានគេប្រទះឃើញឆ្លាប់ទាំងអាកាសកាយសង្ស័យលោតពីលើអាគារខុនដូធ្លាក់ចូលនៅក្នុងបរិវេណហាងមួយកន្លែងបណ្ដាលឲ្យបែកក្បាលស្លាប់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:40 នាទីយប់នៃថ្ងៃទី29ខែកញ្ញាឆ្នាំ2024នៅអគារខុនដូមួយកន្លែងតាមប្រភពពីសន្តិសុខដែលយាមកាមនៅទីនោះបានឲ្យដឹងថាមុនពេលកើតហេតុរូបគាត់បានអង្គុយយាមនៅហាងខាងលើលុះដល់ម៉ោងកើតហេតុខាងលើក៏ស្រាប់តែឮសំឡេងធ្លាក់ខ្ពស់ខណៈនោះរូបគាត់ក៏មានការសង្ស័យក៏បានបើកភ្លើងដើរទៅរកមើលក៏ស្រាប់តែប្រទះឃើញបរិសុទ្ធជនជាតិបរទេសរូបនោះមានសភាពអាក្រាតកាយបែកក្បាលហូរឈាមមិនដឹងថាស្លាប់ឬរស់នោះទេហើយក៏បានរាយការណ៍ជូនដល់សមត្ថកិច្ចមូលដ្ឋាននិងរថយន្តជំនួយរបស់មន្ទីរពេទ្យតូស៊ីឲ្យមកពិនិត្យតែក្រុមគ្រូពេទ្យបានមកដល់ក៏ពិនិត្យឃើញថាជនរងគ្រោះបានដាច់ខ្យល់ស្លាប់បាត់ទាំងហើយករណីនេះផងដែរបន្តិចក្រោយមកកម្លាំងសមត្ថកិច្ចធ្វើការហុំព័ទ្ធខ្សែនៅទីតាំងកើតហេតុនិងបានតាក់ទងទៅផ្នែកជំនាញវិទ្យាសាស្ត្រនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញឲ្យមកពិនិត្យសពក៏ដូចជាទីតាំងកើតហេតុសមត្ថកិច្ចមិនទាន់អាចបញ្ជាក់បានថាជនរងគ្រោះស្លាប់ដោយសារលោតពីលើអាគារជាន់ទីប្រមាណនោះទេឬក៏ជាករណីផ្សេងឲ្យប៉ិនប្រកាសនៅឡើយដោយផ្នែកជំនាញកំពុងធ្វើការស្រាវជ្រាវសពជនរងគ្រោះត្រូវបានដឹកយកទៅតម្កល់ទុករងចាំតាក់ទងសាច់ញាតិមកទទួលយកទៅធ្វើបុណ្យតាមប្រពៃណីបាទប្រិមិត្តឃើញថាសពជនជាតិបរទេសនោះទេមិនទាន់ដឹងអត្តសញ្ញាណថាឈ្មោះអីបាទជនជាតិអ្វីណាបាទជាស្លាប់ទាំងអាក្រាតកាយសង្ស័យលោតពីលើអាគារខុនដូអរគុណប្រិមិត្តចូលបញ្ចប់នៅអត្តបទនេះហើយយើងមកតាមដាននៅអត្តបទមួយទៀតរដូវភ្ជុំបិណ្ឌ DJ ក្តឹបដាក់ទំនាយដល់ឈ្មោះទិញជ្រៅនិងឈ្មោះកណ្ដាលដែលទម្លាក់តម្លៃកសិករខ្មែរយ៉ាងចាក់ដោតថាមិនមែនជាលើកដំបូងទេដែលជារឿយៗ DJ ក្តឹបតាំងតែបញ្ចេញសារចែករំលែកនៅរឿងរ៉ាវមួយចំនួនក្នុងសង្គមដែលធ្វើឲ្យអ្នកគាំទ្រមានការពេញចិត្តចំពោះឧត្តមគតិរបស់លោកផងដែរយ៉ាងណាថ្មីថ្មីនេះហាក់បង្ហាញនៅការជួយចាប់ចំនួនកសិករខ្មែរក្រោយឃើញនៅទង្វើឈ្មោះទិញជ្រៅនិងឈ្មោះទម្លាក់តម្លៃកសិផលខ្មែរក្នុងនោះលោកឌីជេក្តឹបក៏បានបង្ហោះសម្ដីយ៉ាងចាក់ដោតស្ដាប់ហើយពិតជាស៊ីជម្រៅតែម្ដងភេតិកនេះអ្នកសិល្បៈដែលមានការចាប់រំចំពោះរឿងរ៉ាវសង្គមជាតិក៏ដូចជាបញ្ចេញទស្សនៈចំចំនៅក្នុងបណ្ដាញសង្គមប៉ុន្តែចំពោះ DJ ក្តឹបហាក់មានភាពក្លាហានពោលគឺលោកបោះសម្ដីយ៉ាងមុតស្រួចជាច្រើនលើកច្រើនសារមកហើយទោះយ៉ាងថ្មីថ្មីនេះ DJ ក្តឹបបានរៀបរាប់ថាខ្ញុំសូមដាក់ទំនាយដល់វងពពួកអាឈ្មួញដែលទិញស្រូវនិងឈ្មួញកណ្ដាលដែលទម្លាក់តម្លៃកសិផលខ្មែរសូមឲ្យវងពួកហែងវិនាសហិនហោចរលែកចាត់ប្រត់ខាត់បង់អស់រាល់ទ្រព្យសម្បត្តិដែលរកបានពីភាពក្តៅក្រហាយការបញ្ចេញសាររបស់ DJ ក្តឹបបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គមមួយចំនួនមានការពេញចិត្តហើយរំពឹងថាពាក្យសម្ដីរបស់ DJ ក្តឹបរូបនេះស័ក្តិសិទ្ធិនៅក្នុងរដូវភ្ជុំបិណ្ឌនេះទោះមិនសូវមានគេឈ្មោះបោះសម្លេងដោយការពីប្រមាណឆ្នាំមុនក្តីតែគេសង្កេតឃើញ DJ ក្តឹបនៅតែទទួលបានការស្រឡាញ់ពីមហាជនពិសេសរាល់ពេលលើកបញ្ចេញទស្សនៈបែបចាក់ដំម្ដងនៅក្នុងបណ្ដាញសង្គមក្នុងនោះក៏មានការលន់មាត់ទៅសារពីឆន្ទៈនឹងភាពក្លាហានដែលហេតុនិយាយចំចំរបស់ DJ ក្តឹបជាសាធារណៈតាមទីផងបែបប្រិមិត្តនេះគឺតកតើនឹង DJ ក្តឹបឃើញថាបានដាក់បណ្ដាសាពួកឈ្មួញដែលទម្លាក់តម្លៃកសិផលខ្មែរដែលទម្លាក់តម្លៃកសិផលរបស់កសិករខ្មែរយើងឲ្យនៅចោះថោកបាទដែលជាទង្វើដ៏មិនគួរក៏បីដែលគាត់ខិតខំបាទផលិតដាំដុះបាទជាមកតម្លាក់តម្លៃគ្នាបែបនេះតើឲ្យរំពឹងអ្វីទៅក្នុងនោះដែរក៏មានមហាជនជាច្រើនមានការគាំទ្រដល់ DJ រូបនេះដែលហ៊ានបញ្ចេញទស្សនៈបាទចំចំ
អរគុណប្រិយមិត្តសូមបញ្ចប់នៅអត្ថបទទាំងពីរនេះពីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel ខ្មែរញូដេលីទៀតហើយបាទសំលឹកនៅអត្ថបទតស្រង់ខ្លីៗមួយចំនួនមកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ខ្លាំងស្តុកកង់រាប់ពាន់គ្រឿងត្រូវបានភ្លើងអគ្គិភ័យឆាបឆេះអស់ទាំងស្រុងនៅខណ្ឌជ្រោយចង្វាបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាភ្លើងឆេះយ៉ាងសន្ធោសន្ធៅនៅកន្លែងស្តុកកង់បានន័យថាកង់ច្រើនទៅទៀតឆេះស្ទើរតែទាំងស្រុងជួយសង្គ្រោះអត់ទាន់ណាណាបាទឆេះខ្លាំងមែនតែនបាទទីទៀតយើងមកតាមតានលំអិតបន្ថែមអត្តវត្តទី2រកឃើញហើយម្ចាស់ប្រាក់ដែលជ្រុះបាត់នឹងបានប្រគល់ជូនវិញចំនួន1,020ដុល្លារសហរដ្ឋអាមេរិកបាទប្រិមិត្តនេះគឺតើតើនឹងករណីរកឃើញម្ចាស់លុយដែលបានជ្រុះបាត់ជាចិត្តល្អបាទរើសទុកឲ្យយើងធ្វើអំពើល្អបាទជួបមនុស្សល្អបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៃអត្តបទទាំងពីរនេះដូចតទៅខ្លាំងស្តុកកង់រាប់ពាន់គ្រឿងត្រូវបានអគ្គិភ័យឆាបឆេះអស់ទាំងស្រុងនៅខណ្ឌជ្រោយចង្វាភ្នំពេញអគ្គិភ័យបានលេបប្របាក់ខ្លាំងស្តុកកង់ប្រមាណ4,000គ្រឿងរងការខូចខាតទាំងស្រុងកាលពីវេលាម៉ោង 5:40 នាទីល្ងាចត្រូវនឹងថ្ងៃទី26ខែកញ្ញាឆ្នាំ2024ស្ថិតនៅតាមបណ្ដោយផ្លូវបេតុង OCIC ក្នុងសង្កាត់ជ្រោយចង្វាជ្រោយចង្វារាជធានីភ្នំពេញបាត់តាមប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានដឹងថាមុនពេលកើតហេតុគេបានឃើញផ្សែងខ្មួលខ្មាញ់ហើយចេញពីឃ្លាំងចេញជាអណ្ដាតភ្លើងឆាបឆេះយ៉ាងសន្ធោសន្ធៅក៏ប្រញាប់ប្រញាល់រាយការណ៍ជូនសមត្ថកិច្ចមូលដ្ឋានដើម្បីបន្តតាក់ទងទៅសមត្ថកិច្ចជំនាញពន្លត់អគ្គិភ័យជួយអន្តរាគមន៍បាញ់ពន្លត់សមត្ថកិច្ចបានឲ្យដឹងថាក្នុងរង្វង់ប្រតិបត្តិការពន្លត់អគ្គិភ័យឆាបឆេះខ្លាំងស្តុកកង់ប្រមាណ74,000គ្រឿងខូចខាតទាំងស្រុងនិងប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យអស់ចំនួន26គ្រឿងក្នុងនោះក៏មានរថយន្តពន្លត់អគ្គិភ័យរបស់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរថយន្តពន្លត់ OCIC រថយន្តទីក្រុងកោះពេជ្ររថយន្តជំនួយស្រាបៀរកម្ពុជារថយន្តទីក្រុងអូឡាំងសារថយន្តទីក្រុងរណបជ្រោយចង្វាបាញ់ពន្លត់រហូតដល់វេលាម៉ោង 7:35 នាទីយប់ថ្ងៃដដែលទៅប្រលត់ជាស្ថាពរចំពោះមូលហេតុសមត្ថកិច្ចដាក់ការសង្ស័យថាបណ្ដាលមកពីឆ្លងចរន្តអគ្គិសនីបាទប្រិមិត្តឃើញថាឆេះស្ទើរតែអស់ទៅហើយបាទកង់74,000គ្រឿងឯណោះពិតជាសោកស្ដាយបាទអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតរកឃើញម្ចាស់ប្រាក់ដែលជ្រុះបាត់នឹងប្រគល់ជូនវិញហើយចំនួន1,020ដុល្លារសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃទី28ខែកញ្ញាឆ្នាំ2024នេះបន្ទាប់ពីលោករស្នេយតោដាច់ឯងប៊ុនច័ន្ទស្នងការនៃស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងឲ្យជួយដំណឹងស្វែងរកម្ចាស់ប្រាក់ដែលបានជ្រុះបាត់កាលពីរសៀលថ្ងៃទី27ខែកញ្ញាឆ្នាំ2024នោះទីបំផុតម្ចាស់ប្រាក់ដែលមានឈ្មោះថាមេតសុភ័ក្រភេទប្រុសរស់នៅភូមិរំចេក2សង្កាត់រតនៈក្រុងបាត់ដំបងខេត្តបាត់ដំបងនិងក្រុមគ្រួសារបានអញ្ជើញមកទទួលប្រាក់នោះវិញហើយសរុបចំនួន1,020ដុល្លារសហរដ្ឋអាមេរិកលោកមេសុភ័ក្រនិងក្រុមការងារក៏បានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកឧត្តមសេនីយ៍តូស្នងការលោកស្រីស្នងការរងនិងមន្ត្រីនគរបាលទាំងអស់សូមបានប្រកបដោយសុខភាពល្អបរិបូរណ៍ជោគជ័យគ្រប់ភារកិច្ចបម្រើជាតិបម្រើប្រជាពលរដ្ឋបន្តទៀតបាទប្រិមិត្តឃើញថាបងប្រុសម្នាក់ដែលបានជ្រុះបាត់បាទថាវិការ1,000ដុល្លារជាងត្រូវបានសមត្ថកិច្ចបានប្រកាសស្វែងរកពេលនេះបាទរកឃើញហើយអរគុណប្រិមិត្តសូមបញ្ចប់នៅអត្ថបទនេះហើយយើងមកតាមដាននៅអត្ថបទមួយទៀតកាលនេះទម្លាយរូបភាពបញ្ញៈអ្នកគ្រប់គ្រងសង្ស័យត្រៀមចេញបាត់ចម្រៀងថ្មីក្រេខាងត្បូងបន្តពីចាក់ចេញពីផលិតកម្ម YG និងបង្កើតផលិតកម្មខ្លួនឯងមកចំណីនៅតែទទួលបានការគ្រប់គ្រងខ្លាំងពីទស្សនិកជននិងអ្នកគ្រប់គ្រងក៏បានទទូចចំឲ្យនាងចេញបទចម្រៀងថ្មីផងដែរថ្មីៗនេះនាងហាក់ដូចជាមានសកម្មភាពជាងមុនដោយបានចេញមកបញ្ញាអារម្មណ៍អ្នកគ្រប់គ្រងជាមួយនឹងរូបភាពរូបផ្គុំមួយដែលពេលផ្គុំទៅចេញរូបភាពចំណីដែលចេញពីទូរទស្សន៍ហើយនៅលើតែកម្រាលព្រំដែលគេសង្ស័យថាបទចម្រៀងថ្មីនឹងអាចចេញនៅថ្ងៃទី11ខែតុលាខាងមុខនេះយ៉ាងណាមិញបទថ្មីថ្មីរបស់ Jenny យ៉ាងណាមិញថ្មីថ្មីនេះ Jenny ក៏បានបង្ហោះវីដេអូមួយដែលនាងបានយកក្រដាសទៅសេថា Calling All Pretty Girl មុខបិទនៅលើជញ្ជាំងហើយដើរចេញទៅនេះអាចជាចំណងជើងបទចម្រៀងថ្មីរបស់នាងបាទប្រិមិត្តនេះគឺតាក់ទងនឹងតារាចម្រៀងកូរ៉េល្បីឈ្មោះ Jenny
bàn bên nhạc rộng đó phần phần nhạc con trú và triêm nâng chênh bật thầm mây ốc cũng bình mật xuống bình chợp nơi ăn bật thầm bình ảnh nhạc của bếp chú bình mật.